ដឹងហើយគេថ្នងថាបែកគេតែទាំងខ្ញុំឈឺសង្ឃឹមឲ្យទៀតបើគេចិនតើទំរូឲ្យស្រីកាប់ឲ្យទូនញ៉ាណាអាចទំឈឺផ្សាឈឺផ្សាចាំមនុស្សអស់ចិនមិនហ៊ានទុំតាំងចាំមងទេសោះចិត្តនៅស្អីខំខែខ្លួនឯងពីបោកផ្លៃចិនមើលសាចង់ខ្លាញ់បងតែពីបោកអណាតែជំនាញលុបផ្លៃពីទ្រូជំនួងឆៅដាក់តូស្នើការឈឺផ្សាដាក់តូដងចិត្តក្តីសែមិនពឹងអាណិតខ្លួនឯងចង់សាយក៏គេមិនខ្វល់តែជំនាញលុបផ្លៃពីទ្រូតែពងមងមានចិត្តណៃមិនសោត្រឹមពលាលីអត់ណៃនឹងជួបបងគ្នាយ៉ាងធ្វើគ្រប់យ៉ាងណាមិនសេះសងសមមិនអោយនឹកនេះគេចុំតំរូអោយស្រីឲ្យតើបើបេះដូងញ៉ាណាអាចក្នុងឈឺបងចោលបងធ្វើនឹងពីអោលៀនណាអាចក្នុងជួបសាជួបសាចុំនឹងអោចិត្តក្នុងខ្លួនចិត្តនៅសាយចុំខ្លាញ់បងតែទីបាត់ណាតែជុំណៅរូបផ្លៃពីទ្រូមិនហ៊ានទន់ទឹងចង់បងទេសោចិត្តនៅសាយខំខែខ្លួនឯងពីបាត់ផ្លេចចិត្តនៅសាយចុំខ្លាញ់បងតែទីបាត់ណាតែជុំណៅរូបផ្លៃពីទ្រូតើតូនងចិត្តក្តីសែមិនពិនបាននឹកខ្លួនឯងចង់ស្រេចក៏គេមិនខ្វល់តែចង់ណាលុបផ្លៃពីទ្រូងណាណាអាចជុំមងមានចិត្តណាញ់មិនសោត្រូវពីលាលីអត់ថ្ងៃនឹងជួបបងគ្នាយ៉ាងធ្វើគ្រប់យ៉ាងដើម្បីស្វីស្អងសមមិនអោយនឹកនេះគេចុំតំរូអោយស្រីឲ្យកើបើបេះដូងណាណាអាចក្នុងឈឺបងចោលបងធ្វើនឹងពីអោលៀនណាជុំជួបសាជុំសាចង់នឹងអោចិត្តកុំខ្លាញ់ចិត្តនៅសាចូលខ្លាញ់បងតែពីបាត់ណាតែជុំណៅលុបខ្លួនពីទ្រូមិនហ៊ានទន្ទឹងចាំបំសល់ត្រឹមពីលាលីអត់ថ្ងៃនឹងជួបបងគ្នាយ៉ាងធ្វើគ្រប់យ៉ាងណាមិនស្អីស្អប់សក់មិនអោយនឹកមាគេជុំ